บ่าสุสรัยบ่าวๆทั้งគ្នាบ่าថ្ងៃនេះគឺយើងធ្វើត្រីរ៉ស់បំពងម្សៅបាទនេះគឺយើងធ្វើត្រីរ៉ស់ចំនួន 1 បាទនេះគឺម្សៅបំពងបាទនេះពងមាន់យើងផាពីរគ្រាប់បាទនេះម្ទេសហើយនឹងស្លឹកខ្ទឹមខ្ទឹមសគឺយើងទុកធ្វើទឹកស៊ីអ៊ូបាទឥឡូវគឺយើងចាប់ផ្ដើមធ្វើការលាយគ្រឿងតែម្ដង